មនុស្សដែលអ្នកនៅចិត្តគឺសំខាន់ណាស់នៅចិត្តមនុស្សល្អអ្នកនឹងរីកលូតលាស់ល្អនៅចិត្តមនុស្សអវិជ្ជមានអ្នកនឹងរលួយចិត្តគំនិតសូមជ្រើសរើសនៅចិត្តមនុស្សដែលបញ្ចេញធម៌ពលវិជ្ជមានចេះបំផុសឲ្យអ្នករីកចម្រើនមិនមែនអ្នកដែលស្រឡាញ់តែពីមុខចាក់រុកពីក្រោយនោះទេឬចង់ឲ្យអ្នកធ្លាក់ចុះនោះឡើយនៅជាមួយមនុស្សដែលចេះលើកទឹកចិត្តឲ្យអ្នកក្លាយជាបុគ្គលកាន់តែប្រសើរឡើង មិនមែនជាមនុស្សដែលធ្វើឲ្យអ្នកក្លាយជាមនុស្សអស់សង្ឃឹមនោះឡើយសារសំខាន់សម្រាប់ជីវិតកុំឲ្យស្នាមខូចរបស់អ្នកដទៃប៉ះពាល់ដល់ភាពស្អាតក្នុងចិត្តអ្នកបើអ្នកចង់រីកចម្រើនអ្នកត្រូវតែនៅចិត្តមនុស្សដែលចង់ឲ្យអ្នកក្លាយជាមនុស្សល្អជាងមុនការជ្រើសរើសសង្គមជុំវិញអ្នកគឺជាការវិនិយោគដ៏ល្អបំផុតក្នុងជីវិតអ្នក។